ជាសំខាន់ទៅលើដំណើរទស្សនកិច្ចរបស់លោកស្រីមើលកែទៅកាន់ទីក្រុងអូតាវ៉ាប្រទេសកាណាដាតើលោកស្រីទៅទីនោះដើម្បីអ្វីលោកខេបកូឡាលោកអាចបញ្ជាក់បានទេថាគោលបំណងសំខាន់នៃដំណើររបស់លោកស្រីមើលកែទៅកាន់ទីក្រុងអូតាវ៉ាប្រទេសកាណាដានោះនៅក្នុងន័យអ្វីដែរលោកកូឡាបាទលោកសំភ័សនឹងជំរាបសួរលោកពិសិដ្ឋផងដែរបាទជំរាបសួរបាទលោកស្រីអញ្ជឡាម៉ាកែលជាអធិការបតីអាល្លឺម៉ង់បាទយើងហៅតាមភាសាអង់គ្លេសថា German Chancellor នឹងបានទៅដល់អូតាវ៉ាកាលពីប្រហែលម៉ោងមុននេះគឺគោលបំណងរបស់លោកស្រីជាសំខាន់គឺទៅជួបសមាភិកីគឺលោក Stephen Harper ដែលជានាយករដ្ឋមន្ត្រីកាណាដាលោកស្រីនឹងមានជំនួបជាមួយសមាភិកីផ្លូវការនៅកន្លែងដែលមានទទួលភ្ញៀវ